កុំឃើញបងអ្នកស្រែថាបងគ្មានដុល្លារអូនគិតខុសហើយណាស្រស់ជីវ៉ាថ្លើមថ្លៃ ឈូអាអូនចេះឡោសម្រាប់ថាមកមិនអីមិននេះ ខ្ញុំមកសុំស្រឡាញ់ចៅតែឯងយកធ្វើប្រពន្ធ អត់ក៏ទេចៅអើយគ្នាមានប្តីហើយ ចោះណាថាមានប្តីគេវាយកូនមកថាម៉ាយហើយធ្វើយកឲ្យកូនមកអញតិចមកអឺអាឆ្កែអេប្រាប់ឯងថាផ្ទះណាម៉ាយ អឺសុំទោសហៀខ្ញុំនិយាយលេងណាដឹងថាហៀទៅមែនតែន ម៉ាធំតែក្បាលឆ្កែសុទ្ធតោះទៅវិញ ភេសជ្ជៈហ្វាហ្វាមានច្រើនរសជាតិច្រើនជម្រើសសម្រាប់លោកអ្នកជួយបំបត្តិភាពស្រេកទឹកជួយឲ្យអារម្មណ៍ស្រស់ថ្លាល្អបំផុតសម្រាប់អ្នកធ្វើការហត់ក្រោមកម្ដៅថ្ងៃនិងអ្នកលេងកីឡា បងមានអ្វីឲ្យអូនស្មងបើបេះដូងបងធ្លុះធ្លាយហើយត្រឡប់ក្រោយបងចង់ឲ្យអូនមានថ្មីចោ បងគុំទុករូបអូនចោលបេះដូងអូនដើរតាមរៀមរាគ្មានអ្នកណាមកជុំនោះបាន អូចៅអើយចៅមិនគួរណាចៅឯងមានរឿងចឹងសោះ ឈប់សិនបង ជប់ខាត់បងទៀតទៅអូនបងមិនចង់ឈឺចាប់បងគ្មានជំនឿចិត្តតស៊ូស៊ីមហូបអូនឯងធ្វើទេព្រមហូបអូនធ្វើដូចអាច ដឹងថាអូនធ្វើម្ហូបឲ្យបងហូបមិនកើតតែអូនពងព្យាយាមរៀនហើយតើតែអូនចង់ឲ្យបងដឹងថាអូនចេះជិះមុខទៀតនឹងឆុងមីហើយ ឲ្យបងសុំទោសបងមិនអាចទ្រាំស៊ីមីពងទារាល់ថ្ងៃចឹងទេ បងបង ក្លែវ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 រំរំចោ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  ណែមីតបយោម៉ែថតការ៉ាអូខេណាអត់ទេខ្មាស់គេ ម៉ែប្តីខ្ញុំហត់ចោលខ្ញុំម៉ែម៉ែ អាហ្នឹងហើយម៉ែប្រើស្លខ្ជិលឥឡូវមានប្តីហាត់ចេះស្លស៊ីឃើញប្តីរត់ចោលហ៎ ម៉ែខ្ញុំដឹងខ້ອຍម៉ែតែឥឡូវបងជិះហត់ចោលខ្ញុំហីគិតធ្វើមិនយ៉ាងម៉ែ ធ្វើឯងទឹកភ្នែកចុះអាណាគេមកទ្រាំស៊ីចិនពងទាឆុងមីរងថ្ងៃហ៎ ក្លែវឆុងមីតាមកចោមកចៅ ចាតា មីតបយោនេះ អូខេម៉ែ បងជាតិតែបងជាតិបងឯងចិត្តដាច់ម៉ែគ្រប់យ៉ាងមកពីខ្ញុំម៉ែឲ្យហ៊ានធ្វើម្ហូបអត់ព្រមហ៊ានទេគេទៅពីលេង TikTok Facebook ឥឡូវប្តីរត់ចោលបាត់ ហើយចុះទឹកភ្នែកទឹកសបមែនមីតបយោប្តីហងឯងគេទៅរកស្រីថ្មីអីបើហងឯងចេះធ្វើម្ហូបផងហ្នឹង ចុះម៉ែឯងចេះចេះមកម៉ែអាមនុស្សប្តីពងហត់ចោលអត់អីទេចាំខ្ញុំខំហ៊ានធ្វើម្ហូប បើអញ្ចឹងខំផឹកហ៊ានឲ្យចេះឆាជៀនឆ្កយផឹកហ៊ានចេះអស់ហើយណា ចាម៉ែ អញ្ចឹងចង់មកប្តីមួយម្នាក់ឯង អូទេវតាសូមឲ្យចៅខ្ញុំអាចជាតិវាវិលត្រឡប់មកវិញមកខ្ញុំឃើញចៅស្រីខ្ញុំយំខ្ញុំអាណិត ហើយចៅឯងអុចធូបបន់ឲ្យគេ អញបនឲ្យអាជាតិមកវិញហ្នឹង ឲ្យឯងមិនបន់ឲ្យវិញទេខ្ញុំធ្វើអញ្ចឹងដើម្បីឲ្យមីខ្លែវាចេះធ្វើម្ហូប អូអញ្ចឹងចុះណាស់ឲ្យគុំប្រកែប្រកាន់អីសាធុសាធុ ហើយឲ្យតាណាក្តាប់ មីមានសួរមីឬថាក្លែវប្តីរត់ចោលបាត់ហើយ អេកូនឯងប្តីវារត់ចោលទៅទៅអីហ៎ វាមិនទើអីខ្ញុំហ៎មីតែបេះដូងខ្ញុំនេះវាចង់សាងចង់គេចឹងហ៎ អីអាក្បែរអាថៅគ្រាប់នេះនិយាយជិះមកឆ្លើយមកម៉េច ហើយខ្ញុំខកឆ្លើយទីតាមីចឹងឮថាក្លែវប្តីរត់ចោលអត់ចេះធ្វើម្ហូបហ៎បើខ្ញុំស្អីចេះស៊ីដែរអំបិលក៏ស៊ីដែរមី អីអាឆ្លើយបើលើកឲ្យហែងណាអាសុកចេះកូនអញនោមដាក់កាទេលវិញ ហើយបើនោមដាក់កាទៀលมันពុកកាទៀលអស់ហើយបើនោមដាក់ខ្ញុំមិនស្រួលជាងមែនទេប៉ែតហើយជួអាណាគេនិយាយឆ្លើយមែនវិញខ្ញុំអាសានកូនបុសារតាអីហើយមិនមកលោឡាទេអាចអាសានហ่า អូនហើយចាំមានរឿងអីណា ខ្ញុំចង់និយាយថាចៅតែឯងមកប្តីរត់ចោលហើយខ្ញុំនេះខ្ញុំចង់សាងខ្ញុំចង់និយាយចឹងហ៎ម៉ាអឺអឺអឺមើលតាធ្វើហើយចង់មើលគ្នាចៅអញឲ្យគឺផ្ទះណាមាននេះព្រមមែនហើយចុះឲ្យគេថាតាឯងស្រីមកព្រមអូនអូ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 វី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 មកតើខ្ញុំខកអីអើយបាទជាមកវាយខ្ញុំអត់ដល់ខយទៀតទោះបីចៅអញម៉ាយកែមិនលើកឲ្យហែកដែរតោះទៅចេញផ្ទះអញអីអត់អីតែឯងមានចៅស្រីម៉ាយមិនដឹងនិយាយលយ អីអានេះកាលអូវាក៏ឆ្លើយដល់កូនឆ្លើយជាងអូទៀត អ្នកម៉ែម៉ែភ្លក់មើលមើលមិនដែរ មានអីឆ្ងាញ់តាកូនខំប្រឹងធ្វើម្ហូបផ្សេងទៀតមិនឆាតាមមុខហ្នឹងណា ចាម៉ែ ជុំឡានអាគេមកមិនកាយណា អាមរៀល gangster ពាក់អាវប្លងខុងពាក់អាវលងខុងបើជើងជន់ឯងបែបមកជាប់កដាលព្រំជាប់កដាលព្រំ ហើយចុះ DJ មកតាណាចេះហើយតាណា DJ ជំរាបសួរតា អូបាទបាទបាទហើយនាំនៅតាណាចៅ ឬថាផ្ទះហ្នឹងមានម៉ែក្តៅក្តៅខ្ញុំចូលចិត្តម៉ែណាហើយណាគេមកគេអូអញអាគូហ្នឹងមិនម៉ែក្តៅក្តៅអញថាដូចមិនបាច់ហ៎មែននេះហ្នឹងម៉ែគេចុះណាកូន អញហើយមិនណាអូនប៉ិនប៉ិនមិនដែរស៊ូហោម៉ែហោអីមិនតាពួកគាត់មិនក្មេងគាត់អាយុ30ជាងអស់ហើយ ងំតកែអិចងំតកែជ្រូកអូសិតតកែតកែ ម៉ែហើយគេរកអីគេហ្នឹងម៉ែ ថាស្អាតស្អាតមែនមើលសាច់ឡើងខ្ចីញ៉ាញ់ ម៉ែមិនណា ម៉ែមិនដឹងដែរហ្នឹងបើសិនអូនបានបងពិតមិនខកទេណាអូនមើលស្រែចំការរាប់ហិកតាណាថ្លៃបើអូនចង់បានអ្វីលក់តែ1ហិកតាសូមទេស្រស់ជីវ៉ាសូមអូននាងកុំភ័យហូកុំឃើញបងអ្នកស្រែថាបងគ្មានដុល្លារអូនគិតខុសហើយណាស្រស់ជីវ៉ាថ្លាមថ្លៃ ឈូអាអូនចេះឡោសម្រាប់ថាមកមិនអីមិននេះ ខ្ញុំមកសុំស្រឡាញ់ចៅតែឯងយកធ្វើប្រពន្ធ អត់ក៏ទេចៅអើយគ្នាមានប្តីហើយ ចោះណាថាមានប្តីគេវាយកូនមកថាម៉ៃហើយធ្វើយកឲ្យកូនមកអញទីមកអើឆ្កែអេប្រាប់ឯងថាផ្ទះណាម៉ៃ សុំទោសហៀខ្ញុំនិយាយលេងណាដល់ទៅហៀទៅមែនទេ ម៉ាធំតែក្បាលឆ្កែសុតតោះទៅវិញអាឆ្កែហើយចាំមកខំចុះបែខ្លាចខ្លាចចឹងខំមកទៅ អើហើយចូលម្នាក់ឯងនាំប្តីម្នាក់ឯងមកផ្ទះតាមានការអី ខ្ញុំឮថាចៅតឯងមិនម៉ាយហើយខ្ញុំមកនេះខ្ញុំចង់ដឹងចៅតឯងឲ្យប្តីខ្ញុំ ធ្វើចង់បានទៀតហើយមកស្ដីដណ្ដឹងប្រពន្ធឲ្យប្តី ហ្នឹងហើយតា ហើយបើថាត្រូវខ្ញុំចង់ដណ្ដឹងមីងយកមួយទៀត ហ្នឹងហើយបើថាត្រូវខ្ញុំចង់ស្ដីដណ្ដឹងទាំងពីរឲ្យប្តីខ្ញុំហ្មង ហើយនិយាយពីថាម្នាក់អត់មានប្រចាំប្តីអីបានតិចហ្មង អត់ទេប្តីប្រពន្ធខ្ញុំស្រឡាញ់គ្នាបានខ្ញុំឲ្យយកថែមអឺអឺមែនណាធ្វើអញ្ចឹងឯងម្នាក់ ឥឡូវចេះញ៉ាំភេសជ្ជៈពោកម្លាំងហ្វាហ្វាសិនណាណែមីនេះតា ទឹកហ្វាហ្វាអាយខូល ទឹកហ្វាហ្វានេះខៀវ ហ្វាហ្វាខូឡាកៅ ហើយបើមកនេះហ្វាហ្វា sport drink ចំណែកនេះវិញទឹកហ្វាហ្វាគោមាសទឹកហ្វាហ្វាអាយខូលនេះឆ្ងាញ់មែន ហ្វាហ្វានេះខៀវនេះក៏ឆ្ងាញ់ដែរ បើខូឡាកៅនេះក៏ឆ្ងាញ់ បើហ្វាហ្វា sport drink នេះក៏ឆ្ងាញ់ដែរ បើហ្វាហ្វាគោមាសនេះរឹតតែឆ្ងាញ់ ភេសជ្ជៈពោកម្លាំងហ្វាហ្វាជួយបំបត្តិភាពស្រេកទឹកនិងធ្វើអារម្មណ៍ស្រស់ថ្លាល្អបំផុតសម្រាប់អ្នកធ្វើការហត់និងអ្នកលេងកីឡាអាចយកញ៉ាំលាយជាមួយស្រាក៏បានដែរហើយអ្វីកាន់តែពិសេសគឺមានរង្វាន់ជាច្រើនសន្ធឹកសន្ធាប់នៅក្នុងកម្របកែវហើយជាពិសេសអ្នកមានបញ្ហាកាពះពោះវៀនក៏អាចញ៉ាំបានដែរពីព្រោះផលិតផលគេមិនមានជាតិហ្គាសដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពយើងទេសំខាន់ឆ្ងាញ់ពិតមែនតាអរគុណណាចៅតែឲ្យតាសុំទោសតាលើកចៅតាឲ្យទេព្រោះឲ្យប្តីវាចិត្តមកវិញណា ថាម៉េចតាប្តីខ្ញុំចិត្តមកវិញណា ហ៊ីមីតបចូលអញទៅហៅវាវិញហើយចាប់ថ្ងៃទៅខំប្រឹងធ្វើម្ហូប ចាម៉ែចាប់ពីថ្ងៃហ្នឹងទៅខ្ញុំនឹងខំធ្វើម្ហូបឲ្យឆ្ងាញ់ឆ្ងាញ់ យកអីបងខ្វៃម៉ែម៉ែចាំអូនតដឹងឲ្យផ្សេងទៀតតើយើងតោះ តើអូនសោភីសោភីប្រលឹងបងអើយបងមកវិញហើយណាស្រង់ពីសី បងជាតិបងឯងជប់រត់ចោលអូនទៀតណា អូនចេះដាំស្លយតែ ចាហើយ បើអញ្ចឹងប្រពន្ធបងគួរឲ្យស្រឡាញ់ណាស់ តែអូនតែមិនចេះឆាតែមុខឯង ចេះឆាតែមុខឯង ចា